ចូលដល់ខែទី2ប្រជាជនអ៊ុយក្រែន5.2លាន200,000នាក់រត់ភៀសខ្លួនចែងពីសង្គ្រាមទីភ្នាក់ងារជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិឬហៅកាត់ថា UNHCR បាននិយាយកាលពីថ្ងៃអាទិត្យទី24ខែមេសាចំនួនជនជាតិអ៊ុយក្រែនដែលបានភៀសខ្លួនចែងពីប្រទេសចាប់តាំងពីការឈ្លានពានរបស់រុស្ស៊ីកាលពី2ខែមុនមានចិតតារ5.2លាន200,000នាក់ទីភ្នាក់ងារ UNHCR បានបញ្ជាក់ថា ទួលេខសរុបចំនួន5,186,544គឺជាទួលេខដែលគណនាការដោយការកើនឡើងចំនួនអ្នករត់ភេសខ្លួនជាង23,058អ្នកលើតនន័យការពីថ្ងៃសៅរ៍កន្លងទៅរហូតមកដល់ពេលនេះ ជនជាតិអ៊ុយក្រែនជាង1.15លាននាក់បានចាក់ចင်းក្នុងអំឡុងខែមីសាបើធៀបនឹងខែមីនីដែលជនភៀសខ្លួនសរុបមានចំនួន3.40លាននាក់ទួលលេខចុងក្រោយនេះកើតមាននៅពេលដែលប្រជាជនអ៊ុយក្រែនប្រារព្ធពិធីបុណ្យ Easter Sunday ស្នងការជន់កពុះទៅទូទៅបន្ទុកជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិលោក Philipo Gradi បានសរសេរនៅលើ Twitter ថាសម្រាប់ប្រជាជនអ៊ុយក្រែននិងអ្នកដែលត្រូវបានបង្ខំឲ្យភៀសខ្លួនចេញពីប្រទេសវានឹងคล้ายជាការភ័យខ្លាចទុកព្រួយការបាត់បង់និងការបាយបាក់ពីមនុស្សជាទីស្រឡាញ់ជាថ្មីម្ដងទៀតគណៈដែលសង្គ្រាមនៅតែបន្តឆាបឆេះដោយគ្មានក្តីមេត្តាសូមឲ្យកម្លាំងនិងភាពក្លាហាននៅជាមួយពួកគេអង្គការអន្តរជាតិសម្រាប់ការធ្វើចំណាក ស្រុករបស់ UN IOM បាននិយាយថាពលរដ្ឋបំថែមចំនួន21,800នាក់នៃប្រទេសទី3តែភ្នាក់ងារចរើនជានិស្សិត និង pol កកចំណែកស្រុកក៏បានរត់គេចខ្លួនទៅកាន់ប្រទេសជិតខាងចាប់តាំងពីការឈ្លានពៀនថ្ងៃទី24ខែកុម្ភៈក្នុងចំណោមជនភៀសខ្លួនទាំងនោះគេឃើញចំនួនស្រ្តីនិងកុមារមានរហូតដល់90%ស្របពេលបរិយាកាសដែលមានអាយុពី18ទៅ60ឆ្នាំដែលជាអាយុសម្រាប់បម្រើការយោធាមិនអាចចាក់ចេញបានក្រៅពីជនភៀសខ្លួន IOM បានប្រមាណថាមនុស្សជាង7.7លាននាក់បានផ្លាស់ទីលំនៅនៅក្នុងប្រទេសអ៊ុយក្រែនស្ទើ តែពីភីប3នៃកុមារអ៊ុយក្រែន ត្រូវភៀសខ្លួនចេញពីផ្ទះរបស់ពួកគេរួមទាំងអ្នកដែលបន្តរស់នៅនៅក្នុងប្រទេសផងដែរមុនពេលការលុកលុយអ៊ុយក្រែនមានប្រជាជនចំនួន37លាននាក់នៅក្នុងតំបន់ដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលដោយមានរាប់បញ្ចូលតំបន់គ្រីមៀដែលដាក់បង្ចោរដោយរុស្ស៊ីនិងតំបន់ពួកបដិឃ្លួនដែលគ្រប់គ្រងដោយរុស្ស៊ីនៅ phía ខាងកើតបើយោងតាម UNHCR នេះគឺជាជាការវិភាគអំពីចំនួនជនភៀសខ្លួនអ៊ុយក្រែន ដែលបានចេញទៅប្រទេសជិតខាងរដ្ឋមកដល់ពេលនេះក្នុងចំណោមជនភៀសខ្លួនអ៊ុយក្រែន10នាក់មាន6នាក់បានឆ្លងចូលទៅក្នុងប្រទេសប៉ូឡូនដោយចំនួនសរុបមាន2លាន90ម៉ឺននាក់ជនភៀសខ្លួនជីច្រើននាក់បានធ្វើដំណើរទៅកាន់រត់ផ្សេងទៀតនៅក្នុងតំបន់សេនហ្គិចរបស់អឺរ៉ុបស្មាមព្រំដែនប៉ូឡូនបាននិយាយថាទន្ទឹមនឹងនេះដែរមនុស្សជាង80ម៉ឺននាក់ បានឆ្លងពីប្រទេសប៉ូឡូនចូលទៅក្នុងអ៊ុយក្រែនមុនពេលសង្គ្រាមប្រទេសប៉ូឡូនគឺជាផ្ទះរបស់ប្រជាជនអ៊ុយក្រែនប្រហែល1.5លាននាក់ដែលជាកម្មករចំណាក់ស្រុកសំខាន់ប្រជាជនអ៊ុយក្រែនសរុបចំនួន774074នាក់បានចូលទៅក្នុងរដ្ឋសមាជិករបស់សហភាពអឺរ៉ុបប្រទេសរូម៉ានីគិតមកត្រឹមថ្ងៃទី22ខែមីនាក្នុងនោះជនភៀសខ្លួនមួយចំនួនធំ បានឆ្លងកាត់ប្រទេសមូលដាវីដែលជារដ្ឋកាត់រវាងរូម៉ានីនិងអ៊ុយក្រែនជនភៀសខ្លួនភៀសចរានត្រូវបានគេគិតថាបានទៅប្រទេសផ្សេងទៀត ជនភៀសខ្លួនជាង57ម៉ឺនអ្នកផ្សេងទៀតបានស្វែងរកទីជ្រកនៅក្នុងប្រទេសរុស្ស៊ីនេះបើតាមតំណិនៃដែលបានធ្វើបច្ចុប្បន្នភាពចុងក្រោយនៅថ្ងៃទី21ខែមេសាលុបពេលនេះមនុស្សចំនួន105,000អ្នកបានឆ្លងចូលទៅក្នុងប្រទេសរុស្ស៊ីពីតំបន់ដែលកាន់កាប់ដោយក្រុមផ្ដាច់ខ្លួនដែលគ្រប់គ្រងរុស្ស៊ីគឺដូនេតនិងលូហាននៅភៀកខံកើតអ៊ុយក្រែននៅចន្លោះថ្ងៃទី18និង23ខែកុម្ភៈជនជាតិអ៊ុយក្រែនសរុបចំនួន40 39554នាក់បានចូលប្រទេសហុងគ្រីប្រទេសមូដាវីដែលត្រូវបានគេដឹងថាជាប្រទេសដែលជិតបំផុតជាមួយទីក្រុងកំពង់ផែអូដេសាមានចំនួនភៀសខ្លួនអ៊ុយក្រែនសរុបចំនួន433214នាក់ប្រទេសនេះមិននៅក្នុងសហភាពអឺរ៉ុបនោះទេនឹងជារដ្ឋមួយក្នុងចំណោមរដ្ឋក្រីក្របំផុតនៅអឺរ៉ុបប៉ុន្តែជនភៀសខ្លួនមួយភាគធំបានចាក់ចេញពីប្រទេសនេះហើយមនុស្សសរុបចំនួន354 1329នាក់បានឆ្លងកាត់ព្រំដែនគ្លីបំផុតរបស់អ៊ុយក្រែនទៅកាន់ប្រទេសស្លូវ៉ាគីចំណែកខ្លួនជាង24084នាក់ផ្សេងទៀតបានធ្វើដំណើរទៅភៀសខាងកើតទៅប្រទេសបេឡារុសដែលជាសម្ព័ន្ធមិត្តជិតស្និទ្ធរបស់រុស្ស៊ីក្ត្រឹមថ្ងៃទី21ខែមេសា